មេឃក្តៅមកកាត់ពាក់វ៉ែនតាដើរហាក្តៅហ្នឹងយើងការពារពន្លឺថ្ងៃកុំឲ្យស្បែកមុខយើងខូចអញ្ចឹងណាលាបលេឡើងសឥឡូវមកកាត់បន្លែនៅក្រោយផ្ទះនិយាយទៅចង់ទុកវាទៀតប៉ុន្តែទុកអត់កើនវាមានដោយសារតែយើងដាំធម្មជាតិយើងអត់បាញ់ថ្នាំមិញអីហ៎អញ្ចឹងវាមានចៃចៃអីគេដូចសត្វល្អិតនេះសត្វល្អិតហ្នឹងវាចាប់ដើមចូលស៊ីហើយអញ្ចឹងយើងត្រូវដកវាចេញមកស្ពៃខ្មៅឯស្ពៃបុកស្ពៃជើងទាទេអត់ដឹងទេអញ្ចឹងដកវាយកមកធ្វើជ្រក់ឲ្យហើយទៅកុំឲ្យគេស៊ីមុនយើង ស្ពៃខ្លួនឯងស្ពៃជើងទាដាំបានប៉ុន្មានគុំហ្នឹងមិនមែនដាំខ្លួនឯងទេណាមានគេដាំឲ្យទេតែយើងអ្នកដកអ្នកញ៉ាំហ្នឹងហើយឥឡូវចាប់ផ្ដើមកាត់ហើយកាត់ទៅកាត់ត្រឹមគុលគុលអញ្ចឹងណាធម្មតាគេដកតែយើងខ្ជិលដកយើងកាត់ទៅកុំឲ្យពិបាកប្រឡាក់ដៃប្រឡាក់ដីអាកតុយបន្តិចនេះក៏យកដែរណាអត់ចោលទេព្រោះអីមានតម្លៃណាស់ចាមានតម្លៃណាស់មានតម្លៃពេកហើយ។